ជីវិតយើងទាំងពីរឥឡូវនេះប្រែប្រួលទាំងស្រុងខ្ញុំលែងមានបំណងប្រាថ្នាអ្វីទៀតហើយហើយក៏លែងខ្លាចបាត់បង់អ្វីទៀតដែរស្លាប់ព្រោះរបស់ដែលខ្ញុំត្រូវការបំផុតវាបានបាត់បង់ពីខ្ញុំរួចទៅហើយយ៉ាងមកនៅតែចាំមិនអាចភ្លេចនឹកស្នាមលិតចុងក្រោយស្នាមលិតអរគុណដែលកំណរបងនឹងជួយសម្រេចបំណងចុងក្រោយរបស់បងផ្ដល់នូវអនុស្សាវរីយ៍ល្អល្អឲ្យបងបងនឹងចងចាំហើយអនុស្សាវរីយ៍ទាំងនេះវានឹងស្លាប់ទៅជាមួយបងស្នាមលិតចុងក្រោយឲ្យបងចាំអូបងនឹងស្នាមលិតចុងក្រោយចាំចាំ